Question and answer. Question យើង ប្រែ ថា សំណួរ and យើង ប្រែ ថា នឹង answer យើង ប្រែ ថា ចម្លើយ បាទ ណា សំណួរ និង ចម្លើយ អញ្ចឹង យើង មាន ចំណុច ទី 1 number 1 what is this បើសិន គេ សួរ យើង ថា what is this យើង ឆ្លើយ ថា this is a pen បើ យើង បើ នឹង ជា បិច យើង ឆ្លើយ ថា this is a pen បើ ជា ខ្មៅ ដៃ យើង ឆ្លើយ ថា this is a pencil រឬក៏អ្វីផ្សេងផ្សេងទៀតបាទយើងប្រយោគទី 2 number 2 what is the date យើង what is the date យើងប្រែថាតើថ្ងៃនេះជាថ្ងៃទីប៉ុន្មានបាទតើថ្ងៃហ្នឹងជាថ្ងៃទីប៉ុន្មាន date យើងប្រើសម្ដៅទៅលើថ្ងៃទីអញ្ចឹងយើងអាចឆ្លើយថា today is the first day ថ្ងៃនេះគឺជាថ្ងៃទី 1 ឬក៏យើងឆ្លើយកាត់ថា the first day ថ្ងៃទី 1 បាទ Young Pyokti by number 3. What day is today? What day is today? Niki chong bên chia tao, ngay ni chia ngay away. Young some nung lơ tao, ngay ni tip on man. Ni, what day is today? Tao, ngay ni chia ngay tip. Chia ngay away. Young, that today is Monday. បាទអញ្ចឹងប្រយោគខ្លីៗអញ្ចឹងបងប្អូនងាយៗចាំទាំងអស់គ្នាបាទហើយបងប្អូនអនុវត្តនិយាយទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា